الحمد لله رب العالمين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته Allahumma 'allimna ma yanfa'una wanfa'na bima 'allamtana innaka antal 'alimul hakim. Bopon Islam tang oh che ti sralai. Me rian robos yeung thngai nih keu yeung nang nige ampi robieb robob nang krat krom chbab nei ka sambahyang khusuf ru ko sambahyang khusuf. Sembahyang khusuf ឬ khusuf នេះគឺអត្ថន័យតែមួយប៉ុន្តែចង់សម្ដៅទៅលើថាសម្បះយ៉ាងដោយសារមូលហេតុខែរាយើងដឹងហើយថាខែរានេះមានន័យថាខែវាដើរលើកន្លងគ្នាមួយបាំងមួយដល់ពេលវេលាដែលអល់ឡោះជាម្ចាស់កំណត់ចំណុចនេះយើងទាញអារម្មណ៍ទាំងអស់គ្នាពុំមួយឥស្លាមត្រង់ថាប្រសិនបើយើងមើលការងារនិងទីតាំងរបស់មកខ្លុកទាំងពីរដ៏ធំនេះគឺមកខ្លុកគឺសំដៅទៅលើព្រះអាទិត្យឬក៏ព្រះច័ន្ទអញ្ចឹងទាំងពីរនេះជាមកខ្លុករបស់អល់ឡោះស៊ុបហានវតាឡាហើយបទបញ្ជារបស់អល់ឡោះប្រើឲ្យយ៉ាងម៉េចគឺមកខ្លុកទាំងពីរនេះមិនអាចគេចចេញបានទេចាយើងមើលពេលដែលថ្ងៃរះខែទៅបាត់ពេលដែលខែរះថ្ងៃទៅបាត់នេះគឺជាបទបញ្ជារបស់អល់ឡោះមិនមែនជារឿងចៃដន្យទេហើយកន្លែងរះរបស់វាក៏ខុសគ្នាកន្លងដើររបស់វាក៏ខុសគ្នាប៉ុន្តែដោយគុណរស់របស់អល់ឡោះជាម្ចាស់ដល់ភាពខ្លាំងក្លារបស់អល់ឡោះជាម្ចាស់នៅពេលណាមួយនៅវេលាណាមួយគឺអល់ឡោះឲ្យរបស់មកខ្លុកទាំងពីរនេះដើរឆ្លាស់កន្លងគ្នាមានន័យថាដើរមកគឺជន់លើក្រោមគ្នាយើងហៅភាសាសាមញ្ញថាលើក្រោមគ្នាកន្លងរបស់វាធ្វើឲ្យបាំងពន្លឺមួយនោះហើយគឺពេលវេលានោះហើយជាពេលវេលាដែលយើងហៅថាសុគ្រីសឬក៏ចន្ទគ្រីសនោះឯងអញ្ចឹងក្នុងគុណធម៌របស់អល់ឡោះជាម្ចាស់នេះពេលណាដែលដល់ពេលវេលានោះគឺនៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាត់ទុនសាឡាមដែលជាវត្តបញ្ជារបស់អល់ឡោះជាម្ចាស់គឺប្រើឲ្យយើងសម្បះយ៉ាងសុគ្រីសឬក៏ចន្ទគ្រីសនេះឯងដែលយើងអាចសម្បះយ៉ាងជីវិតយមអាក៏បានយើងអាចសម្បះយ៉ាងម្នាក់ឯងក៏បានប៉ុន្តែសម្បះយ៉ាងជីវិតយមអារួមគឺប្រសើរជាងនៅពីយើងមូហាម៉ាត់ទុនសាឡាឡោះអាឡៃហ៊ីវសាឡាមលោកប្រើឲ្យឧម្មត្តរបស់លោកឲ្យសាហាបត្តរបស់លោកក៏ដូចជាឧម្មត្តរបស់លោកគឺត្រូវតែប្រតិបត្តិសម្បះយ៉ាងពេលណាដែលឃើញស្ថានភាពនេះព្រោះបង្ហាញអំពីគុណធម៌របស់អល់ឡោះស៊ុបហានវតាឡាត្រង់នឹងហើយបានជាឧលាម៉ាលើកឡើងថាតើការសម្បះយ៉ាងសុគ្រះឬក៏ចន្ទគ្រះថាតើវាជាហុគមវាវយបឬក៏ជាសុណាត់ចំណុចនេះគឺមានការលើកឡើងពីទស្សនៈទី1គឺអ្នកដែលចាត់ទុកថាសម្បះយ៉ាងសុគ្រះឬចន្ទគ្រះពេលណាដែលយើងជួបគឺត្រូវតែសម្បះយ៉ាងនោះជាសម្បះយ៉ាងបញ្ញប់សម្រាប់គាត់ជាអ្នកដែលលើកឡើងដូច្នេះដូចជាមានបញ្ជាក់នៅក្នុងអ៊ីម៉ាំទាំង4ដូចជាអាប៊ូហានីហ្វាហើយនឹងទស្សនៈនៅក្នុងអ៊ីប្រ៊ូកៃយឹមក៏ដូចជាសិស្សសៃមានរ៉ហ៊ីមហុលឡោះក៏ពង្រឹងនៅទស្សនៈដែលថាសម្បះយ៉ាងសុគ្រះឬក៏ចន្ទគ្រះនេះជាសម្បះយ៉ាងវយិបមានត្រូវតែធ្វើសម្រាប់អ្នកដែលឃើញអ្នកដែលទាន់ដោយឡែកមានទស្សនៈមួយទៀតបានលើកឡើងថាវាជាសម្បះយ៉ាងប្រភេទសម្បះយ៉ាងសុណាត់មុអកដាសុណាត់មុអកដានេះគឺប្រស្ទើតែចូលទៅវយិបទៅហើយនេះវាស្ទើតែចូលទៅជាមួយគ្នាទៅហើយណាដូច្នេះជាការមួយល្អប្រសិនបើយើងចង់ទទួលបានផលបុណ្យពីអល់ឡោះយើងនឹកឃើញអំពីគុណធម៌ដ៏ខ្លាំងប្រកែករបស់អល់ឡោះបញ្ជាមកខ្លុករបស់អល់ឡោះត្រូវតែធ្វើតាមបទបញ្ជារបស់ទ្រង់នោះគឺយើងត្រូវតែសម្បះយ៉ាងសុណាត់ដែលអាចមានពេលវេលាគឺយើងត្រូវតែចូលរួមសម្បះយ៉ាងសុណាត់ឬក៏យើងអាចសម្បះយ៉ាងដោយមានឯងក៏បានដែរហេតុផលអីដែលអល់ឡោះជាម្ចាស់បានប្រើឲ្យយើងសម្បះយ៉ាងសុណាត់នៅពេលដែលសុគ្រះឬក៏ចន្ទគ្រះច្បាប់សាសនាអ៊ីស្លាមក៏អល់ឡោះបង្កើតឲ្យមកខ្លុកទាំងពីរនេះដើរលើក្រឡងគ្នានេះដើម្បីបាំងពន្លឺគ្នានេះគឺបង្ហាញអំពីគុណធម៌របស់អល់ឡោះហើយដើម្បីអល់ឡោះបន្លាចបំរើរបស់ទ្រង់
Rahot dah puak ke, bagi tu kau agi ngiat terus pelak terawih. Pipro pena dah kikut kot kut bicara na. Kot ceh bicara na nur. Makhluk tung pi dah yang kui tapi mien tum hom thum. Dah menaik dah na bicara ban kau pi ni dah mien am naik dah pun berkat ke Allah jemaah bicara nanti. Jeng berubah tung pi ni Allah prah ay tu ay kita tam bat bicara bat rong. Jeng awai dah Allah jemaah ban prom mien ban lai jempuan dah dah at fur. អំពើល្អទៅតាមបទបញ្ជារបស់ទ្រង់និងទទួលបានតនកម្មចឹងការដែលអល់ឡោះឲ្យឃើញនៅហេតុការណ៍នេះដើម្បីឲ្យមនុស្សភ្ញាក់រលឹកថាអល់ឡោះមិនមែននិយាយលេងអល់ឡោះមិនមែនបន្លាចដោយសារលើលេងសាច់នេះទេគឺពិតប្រាកដមែនគឺពិតប្រាកដមែនចឹងដើម្បីឲ្យមនុស្សនឹងងាកទៅរកការទៅរកការធ្វើអ៊ីបាដាតចំពោះអល់ឡោះហ៊ូស៊ុបហានវតាឡានេះគឺជាហេតុផលជាហេតុផលប៉ុន្តែសួរថាតើការដែលអល់ឡោះជាម្ចាស់ឲ្យតន្ទើនេះកើតឡើង ខែនៃថ្ងៃចានព្រះអាទិត្យនិងព្រះច័ន្ទដល់គងលើកន្លងនេះតើដើម្បីជាហេតុផលមួយសម្រាប់ដែលនេះឬក៏ធ្វើបាបដល់នោះឬក៏វាបង្ហាញពីអាឡាម៉ាត់អីមួយនៅថ្ងៃនោះឬក៏ពេលវេលានោះគឺអត់ទេធៀបពិតគឺដើម្បីបង្ហាញពីផោះតាងណាទៅលើថាអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកខ្លាំងហើយនឹងជាការបន្លាចទៅលើអ្នកដែលសាងអំពើបាបកម្មសូមកុំឲ្យបំពានទៅលើច្បាប់របស់អល់ឡោះជាម្ចាស់ យមអល់ឡោះជាម្ចាស់អានប៊ីយើងមូហាំមឹដនសល់ឡោះអាឡៃហិសសឡាមបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកថាអិនណាស់ស៊ំសវលកមរអាយតានីមិនអាយាតិលឡាហិលាយានកាស៊ីហ្វានីលីមោតអាហាឌិនវឡាលីហាយាតិហ៊ីវឥនណាម៉ាយូខូវហ្វូយូខូវហ្វូឡោះប៊ីហ៊ីម៉ាអ៊ីបាដហ៊ូនៅក្នុងគីតាបប៊ូខារីហើយនឹងគីតាបមូស្លីមហើយនេះដែរសោះហេ មានន័យថាជាការពិតណាស់ព្រះព្រះអាទិត្យហើយនឹងព្រះច័ន្ទវាជាអាយត៍ 2ជាភ័ស្តុតាងបង្ហាញមានអាយត៍គឺបង្ហាញអំពីឧត្តមភាពគឺអាយត៍ 2ក្នុងចំណោមបណ្ដាអាយត៍របស់អល់ឡោះជាម្ចាស់ណាជាភ័ស្តុតាងសំខាន់របស់អល់ឡោះជាម្ចាស់ដែលវាទាំង 2នេះវាមិនមែនគេហៅថាសុគ្រោះកើតឡើងឬក៏ច័ន្ទគ្រោះកើតឡើងនេះក្នុងន័យថាដើម្បីសម្លាប់អ្នកណាម្នាក់ ឬក្នុងពេលនោះមានមនុស្សអស្ចារណាមានជីវិតឡើងគឺអត់មានមានអីចឹងទេនបីថាចឹងប៉ុន្តែផ្ទុយទៅវិញគឺជាការបន្លាចឬក៏អល់ឡោះជាម្ចាស់ទ្រង់បន្លាចតាមរយៈមកខ្លុកទាំងពីរនេះទៅលើណាណាទៅលើបំរើរបស់ទ្រង់គ្រប់គ្រងរំលឹកឯងចឹងនេះគឺជាអត្ថន័យពិតប្រាកដពីព្រោះនបីយើងមូហាំមឹដនសល់ឡាមនៅពេលដែលកូនរបស់លោកអ៊ីប្រាហ៊ីមបានទទួលមរណភាពនបីយើងបានមានប្រសាសន៍នេះ ដើម្បីកុំឲ្យមនុស្សធម្មនីយល់ឃើញថាតាមរយៈនៃការឲ្យតែមានសុគ្រោះកើតឡើងឬក៏ចាញ់គ្រោះកើតឡើងប្រកាសជានមានព្រឹត្តិការណ៍អីមួយហើយអាចថាមានមនុស្សស្លាប់ឬក៏ជួបជំងឺផ្សេងៗឬក៏មានអ្នកល្បីល្បាញនឹងមានកំណើតឬក៏អ្នកខ្លះយល់ថាឲ្យតែក្មេងណាមានកំណើតនៅចំពេលវេលានោះវាទៅជារឿងមួយថាជាមនុស្សដែលអស្ចារ្យគឺមិនមែនមានដូចនេះទេដូចគ្នាដែរអ្វីដែលយើងធ្លាប់ឮ នៅខ្លះក៏លើកឡើងថាពេលណាហើយដែលច័ន្ទគ្រាសមានន័យថាកើតឡើងនៅពេលយប់ប្រសិនបើស្ត្រីដែលមានផ្ទៃពោះសុំត្រដាស់ប្តីត្រដាស់ប្រពន្ធឡើងឬក៏កូនត្រដាស់ម្ដាយឡើងដើម្បីកុំឲ្យអាខែនឹងវារៀរំលងនាំឲ្យកូននៅក្នុងផ្ទៃនេះទៅជាកូនវាកលចរិតកូនដែលមានសតិមិនគ្រប់គ្រាន់នេះគឺជាជំនឿខុសឆ្គងដែលនបីយើងមូហាំមឹដសល់ឡាមលោកបានបញ្ជាក់នឹងអតិថិជនដើមគឺអត់មានមានន័យដូចនេះទេ អត់ទេដូចគ្នាដែរអ្នកខ្លះក៏យល់ឃើញថាកាលណាសុគ្រោះក្តីឬក៏ចាញ់គ្រោះក្តីចំពេលវេលានោះអ្នកដែលមានដើមឈើនោះគឺត្រូវទៅវាយគល់ដើមឈើដើម្បីឲ្យផ្កាវាល្អផ្លែវាល្អតាមពិតរឿងពិតបើវាទៅពីហ្នឹងកាលណាយើងវាយដើមឈើយើងវាយគល់របស់វាវាអាចជ្រុះក្តាប់ជ្រុះផ្លែគ្មានសោះទេអញ្ចឹងនេះសិតតែជាជំនឿដែលមិនមាននៅក្នុងជំនឿសាសនាអ៊ីស្លាមទេ ຈັ່ງການຈຸມນືໄດ້ມັນມີໃນក្នុងພະສາສາອິດສະລາມຕ້ອງວ່າສາສາອິດສະລາມປະເສດມັນອາດຢູ່ຖືວ່າຊິຫາຍພົນສໍາລັບຕໍ່ຖືຕົງເວືໄດ້ອິດສະລາມມັນບັງກອບປາດເດເປເວລີໃນການສັມພັນຢ່າງຄູຊຸຟຫຼືກໍຄູຊຸຟສຸກຣິຫຼືກໍຈັນຄຣິນີ້ຄືໃນເປນາໄດ້ຍັງເຄີຍຈັບປາມໄປເປດຳເນີນໃນການຍັງປາພາສາຖ້າເວເລບຄືນີ້ນຸເປລຶງເປຈັບປາມຫຼືຮົດດອດເປແບບອ້າຍຈິງໄປອັນນຸໃຫ້ກໍຈະເປເວ
ាអ៊ីដារ៉ៃតុមសៃអានមីនហ្សាលីកហ្វសលូហតតាយ៉ាន់ជាលីយា
នៅក្នុងហេតុនេះដែលនាំមកដល់អ៊ីម៉ាំមុស្លីមមានន័យថានៅពេលណាដែលពួកអ្នកបានឃើញអ្វីមួយអំពីរឿងសុគ្រះឬចាញ់គ្នានេះចូលពួកអ្នកសម្បះយ៉ាងរហូតដល់វាចេញពីគ្នាមានន័យថាយើងប្រើភាសាថាសម្បះខ្អែបវាផុតមកវិញណាអានឹងចាំឈប់ចាំបន្តឈប់សម្បះយ៉ាងរបៀបរបបនៃការសម្បះយ៉ាងហើយនឹងអ្វីដែលត្រូវសូត្រនៅក្នុងពេលសម្បះយ៉ាង ការសម្បះយ៉ាងរបៀបរបបនៃការសម្បះយ៉ាងសុគ្រះឬក៏ចន្ទ្រះនេះគឺមានលក្ខណៈខុសគ្នាបន្តិចពីការសម្បះយ៉ាងធម្មតាក៏ប៉ុន្តែរូបភាពរបស់វាគឺតែ2រកាត់ទេរូបភាពរបស់វាតែ2រកាត់ទេជាសម្បះយ៉ាងធម្មតាក្នុង2រកាត់នេះគឺយើងមានរកក 1សុយោត 2ក៏ប៉ុន្តែសម្រាប់សម្បះយ៉ាងសុគ្រះគឺក្នុងមរកាត់ត្រូវមាន2រកក 2សុយោតបានហៅថារកាត់អញ្ចឹងវាតល់តែ4រកក 4សុយោតបានចប់ បានចាប់សម្បាយ៉ាងយើងមើលការលើកឡើងការរៀបរាប់របស់អ៊ូឡាម៉ាជុំវិញរបៀបរបបនៃការសម្បាយ៉ាងគឺនៀតសម្បាយ៉ាងយើងដឹងហើយយប់ក្តីថ្ងៃក្តីគឺត្រូវតែសូត្រលឺអ៊ីម៉ាំត្រូវតែសូត្រលឺបើឬក៏បើយើងសម្បាយ៉ាងម្នាក់ឯងយើងសូត្រលឺមកល្មមសម្រាប់ខ្លួនឯងហើយសូត្រស៊ូរ៉ាហ្វាទីហាអាទី1ណាក្រោយពីនៀតហើយស៊ូរ៉ាហ្វាទីហាបន្ទាប់មកសូត្រស៊ូរ៉ាវែងបន្ទាប់ពីសូត្រស៊ូរ៉ាហ្វាទីហា
បន្ទាប់ពីងើបពីរុកមកវិញសម្រាប់អល់ឡោះលីម៉ានហាមីដាដែរបន្ទាប់មកគេអត់ចុះទៅសយូទទៀតទេបើយើងសម្រាប់ធម្មតាយើងចុះទៅសយូតែពេលដែលងើបឡើងមែនអ៊ីតិដាល់វិញនេះត្រូវសូតសូរ៉ាហ្វាទីហាទៀតហើយសូតសូរ៉ាវែងទៀតផ្សេងពីអសូរ៉ាទី1មិនជ្រើសរើសសូរ៉ាផ្សេងណាសូរ៉ាផ្សេងអ្វីមកផ្សេងពីទី1បន្ទាប់មកបានអោនរុកងើបពីរុកមកវិញបានចុះទៅសយូតដោយយើងសយូតសម្រាប់ធម្មតា ហើយបានងើបឡើងមកចូលរកាទី2មានន័យថាទឹមបានមករកាទេអញ្ចឹងមានន័យថារុកពីដងសូត្រហ្វាទីហាហើយសូត្រសូរ៉ារុកងើបឡើងមកវិញសូត្រហ្វាទីហាហើយសូត្រសូរ៉ាទៀតបន្តមកបានរុកហើយអ៊ីតិដាលហើយបានចុះទៅសយូតមានន័យថាតើរុកពីដងហើយហ្វាទីហារហូតដល់ពីដងសូរ៉ាក៏ពីដងដែរអញ្ចឹងទឹមរកាទី1ដល់ចូលដល់រកាទី2ដូចគ្នាគឺត្រូវសូត្រហ្វាទីហាបន្តមកសូត្រសូរ៉ាប៉ុន្តែឧលមាណែនាំដល់ជួរដែលជ្រើសរើសសូរ៉ាណាដែលផ្សេង
Đại dương tự tâm bỏ xa rô bò tự tâm xâm đầy rô bò dơ biết gọt bàn đầy dây thà Tờ xa phá tư xâm xu ả lạ ác đi rô xu lì lạ hi xô lạ xà lạm Mẹ này thà bệnh ác tất về bàn xô kri Nơi xa máy nà bì dương Muhammadun xô lạ xà lạm Nơi thang ngay mùi phì yêu minh xa đi đi l harri Nơi thang ngay đại việc cắt áo khăn Phá xa lạ bì ác xa bì hi nà bì dương Muhammad xô lạ xà lạm lô gọt phù imam សម្រាប់ សាហាបា របស់ លោក fa atala al qiyam លោក បាន ឈរ យ៉ាង វែង hatta ja'alu yakhiruna មាន ន័យ ថា រហូត ដល់ សាហាបា ក៏ ឈរ យូរ ស្ទើរ តែ លុត ជង្គង់ ស្ទើរ ចុះ thumma raqa'a fa atala បន្ទាប់ មក លោក ក៏ ឱន ទៅ រុគក ហើយ ធ្វើ វែង thumma rafa'a fa atala បន្ទាប់ មក លោក ងើប ឡើង មក វិញ ហើយ ឈរ យូរ ទៀត ثم ركع فأطال بطاقة بان لوك جوه تو ركوع من الكراوي بي صوت فاتحة هاي ركوع لدي بينا صوت فاتحة سوسر هاي بان جوه تو ركوع تين ثم سجد سجد تيني بطاقة بان لوك جوه تو سجود بي دون دوي سنبه يان ثم دا بطاقة لوك كراوك لان موين ثم قام فصانع نحو ذلك بطاقة لوك كراوك شو من الجود ركاتي بي هاي لوك تو دوي نو ركاتي مو دا فكانت arba'u raka'atin wa arba'u sajadatin ចឹង ទាំង អស់ ហ្នឹង គឺ វា មាន 4 រុគុ 4 ដង ហើយ វា មាន សុយូត សុយូត 4 ដង ដែរ ចឹង ហាទីស នេះ គឺ មាន បញ្ជាក់ នៅ ក្នុង គីតាប គីតាប អ៊ីម៉ាម មូស្លីម ចឹង ចំណុច នេះ គឺ ជា រូប ភាព នៃ ការ សម្បះយ៉ាង ចឹង ពេល ណា ដែល យើង អត់ ធ្លាប់ សម្បះយ៉ាង ទេ យើង ធ្វើ អត់ ត្រូវ តាម អ្វី ដែល មាន នៅ ក្នុង បញ្ជាក់ នៅ ក្នុង សុន្នាហ របស់ នប៊ី យើង មូហាម៉ាត់ ស៊ុលឡាម ទេ
Hai ca sầm bảy dạng này cứ ulama ở thừa về tam vậy đại chư tùng vừa rồi nói đại sai đại sa pe chấp bị pe ngày nướng chấp ram sục kia rồi còn chăn kia nướng chấp ram rồi họ đâu bị chén chứ về ai mới pe giờ pe dù để cho person bây giờ sầm bảy dạng chấp hơi tam là tập hiệp để dựng ai thừa ban rồi giờ pe về như thế chấp hơi sáp pe nơi tái về ở toàn dựng pra dựng làm gì thì về ở toàn cái ai chính với như thế chăng ô lâm tham mình bày từ sầm bảy dạng to tít tít tại tôi từ với số ông quỳ số gì kia so là vạn lên được biết ở bản trang rồi hố đó khai được cả ngày nó biết về ai trình việc này mình ở bản trang đấy ở bản trang số đó nè hỡi bắt đầu mới được biết những chấp ram từ số khổ được bao mình đã cày biết sầm bảy dạng chấp hỡi lúc là cái số khổ được bao hà giờ này cứ mình bảy trăm là lên mình bật thế cứ làm chỗ nơi tivi biết sầm bảy dạng nơi tivi nó cần đã lỏ đã bị mới thà vía cái tranh hai lần này cho nên bây giờ luôn lang sốt khổ bờ chứ không ai tận đây này khổ bờ này cứ chùm rối nhòi mà nuôi đi mà nuôi tận ở này cứ thưa ca sốt đã có thưa ông bơi lo cho vậy chẳng tao bận sống tôi biểu lo thưa ca sốt đã có hai nâng cái sầm ruồi ở quay này cầm hồ đồng bờ dương bờ sân mà miến cầm hốc không cả bờ tây bắc y bờ tây đồng bạc luôn anh ấy cứ chỉ riêng môi thòng mà nè pro đam bay ấy đam bay ao cầm ao cầm hồ đồng bạc to tiết ruh khai lô vi âm miệng ở cả, sầm ráp cả, cả phơi là ở tầng này. Đôi đàn nam bi dương man, đôi đại sa bát ban lược lại ngọc bi cả, khôn bờ bờ nam bi chum rung ao, tu ao ban chân, istighfar, sôm bi Allah chìm chắc, sôm tu bi Allah ban chân. Hai nam bi dương có ban, sốt khôn bờ đôi khôn khôn bờ nô cứ bằng chia âm pi tha, đôi chật cột an đại số, đôi nam bi ban bằng chia đôi để khang đám. Cứ nabi sota inna shamsa wal qamara wa ayatani min ayatillahi la yankashifani li mauti ahadin wala li hayatihi fa idza ra'aytum dhalika fad'ullaha wa kabbiru wa sallu wa tasaddaqu min bacaan nak knong kitab al bukhari min ni tha preah atit ning preah chan vi chi phoh tang pi knong chomnao banda phoh tang phsei phsei roba allah chi mecha hai vi tang pi ni vi min gao tha mình sục kia rước cái chân kia thì mình sục kia rước cái chân kia đam bay sầm lấp đàn nam mình đấy rước cái đam bay cà rùa riên mình đốt đam miên ắt thịt bò nam đấy nội thế tại tôi từ vĩnh bên à hai bên à đại buôn nè bàn khơi bất tịch cả đi châu buôn nè đồ áo sôm bi Allah hay tắc biết ở bàn chân hay so là vát lên là bí hay vát so đặc cô hay thưa ca so đặc cô nhi cư chí ca bản năm phía rộng bà nabi dương Muhammadun sallallahu alaihi wa sallam. Đối chí này dương sở rộp sở kỳ mà bình thà tệ tôn ông bánh hà ca sâm bà giang khu sụp nhi chí ca mùi nghi sâu đi. Hai vị chí ca mùi đại chùm rưng ở dương tạc ạc nếp bê na đại dương chùa prit tạc ca nhi cư có bấy chô rùm sâm bà giang bà miên lạc lạc chì bà giam á. Hai bà sân bà khám mê tí khôi sâm bà giang mê nè ái nè prú vị chí bà ca mùi thất nạc nông sùn nạ rộng bà đó lẽ khăn này lẽ khăn này cả chạm bạch đôi ở vây để cả lương lao rồi bảo là mang bồi dưỡng nó có viết chữ sunan ở cả đó trong phần sunan ở cả đó đôi dương đăng hai chữ sunan để cái bùng rừng để cái chăng ai để thưa tại mà đó trên cái này dương thưa dương ai dùng lực luôn dương ông pi ở vây đại viên cả lớn bằng hai ông pi cột rọ rồi bảo Allah subhanallah đã Allah chưa mà cha trên đó để cướp cướp lừa vây vây tiếng ah sôm bay để bệ đặt bệ chán để chỉ mặc lộc có thất nước rau mình chia rồi bảo Allah cho mình cha trên can nước khơi rồi bảo rồi còn mặc lộc từng ngày đi đại từ đa tam bát mình chia rồi bảo Allah cho mình cha đại luôn dương coi chi mặc lộc này luôn cứ thưa ai mình đủ nước khơi nơi bậc ca từng ngày đi ai tha tục chân rồi bảo quan mình ai bỏ chuẩn hiền từ thưa ông vương mạng diệt tại tôi từ mình quan ai nghĩ thôi cái đó đam bay thưa ông vương lo cho bảo Allah của Subhanahu wa ta'ala هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته